មកដល់កន្លែងទឹកជ្រោះហើយយើងដើរទៅលងក្រពើ ស្នេហ៍យើងលែងមាន no more រលករសាផាត់ទៅតាមផ្កូនក៏បានជួបមនុស្សល្អវងជូនពរបងកំពុងតែហៀលជួយវិញនៅសមុទ្រហើយឈៀលមើលថ្ងៃលិចពេលរសៀលបែប solo Kinda good feel ជីទៅរកកន្លែងណាវាលើទឹកដីសាគរមិនបកក្រោយតែមកសុំទៅហួរសុំឲ្យទឹកជ្រោះគួចមិនរៀងទៅឆ្ងាយមិនចង់ឈឺក៏មិនចង់បដូរឈ្មោះ សម្រាប់វីដេអូមួយនេះគឺខ្ញុំទៅបោះតង់នៅភ្នំគូលែនរយៈពេលមួយយប់ហើយសម្រាប់ទីតាំងរបស់ខ្ញុំទៅគឺខ្ញុំទៅគឺខ្ញុំទៅនលងកពើអញ្ចឹងការធ្វើដំណើរគឺយើងឡើងពីជើងភ្នំទៅពេលយើងឡើងទៅដល់ទឹកធ្លាក់គឺយើងត្រូវទុកម៉ូតូនៅកន្លែងទឹកធ្លាក់ព្រះអង្គធំអញ្ចឹងណាអ្នកគ្នាពេលដែលយើងទុកម៉ូតូនៅនឹងរួចរាល់ហើយគឺយើងនឹងធ្វើដំណើរដើរចុះទៅក្រោមការដើរគឺដើរប្រហែលជា15នាទីទៅ20នាទីឯង ពេលដែលយើងឡើងមកដល់កន្លែងនេះយើងត្រូវកប់សបុតឲ្យអស់ម៉ូតូមួយអស់ម្នាក់1500 អ្នកទាំងអស់គ្នាបងប្រាក់រួចរាល់ហើយអ្នកទាំងអស់គ្នាមកខាងមុខបន្តិចមកហើយអ្នកគ្នាមើលខាងឆ្វេងដៃអ្នកគ្នាបត់ទៅខាងទឹកជ្រោះ ភាសានេះខ្ញុំជិះចុះម៉ូតូទៅបើអ្នកទាំងអស់គ្នាមកលេងកន្លែងទឹកធ្លាក់ទឹកអីនៅព្រះអង្គធំហ្នឹងអ្នកគ្នាគួរទុកម៉ូតូនៅលើដែរអ្នកគ្នាដើរទៅភាសានេះខ្ញុំត្រូវទុកម៉ូតូនៅក្រោមហើយខ្ញុំដើរទៅបោះតង់នៅលងកពើអញ្ចឹងទៅត្រូវជិះម៉ូតូយកទុកនៅក្រោមចឹងថ្ងៃនេះថ្ងៃសុក្រអញ្ចឹងទៅរឿងស្ងាត់បងប្អូននឹងអត់សូវបានមកលេងហើយជាថ្ងៃអាទិត្យសៅរ៍អាទិត្យហើយជាសម្បូរមនុស្សច្រើន សម្រាប់ម៉ូតូគឺយើងទុកនៅចិត្តក្បែរនឹងបន្ទប់ទឹកអញ្ចឹងណាគ្នាបើកាន់តែសុវត្ថិភាពអ្នកគ្នាអាចយកចង្វាក់មកយកសោមកចាក់មកប៉ុន្តែខ្ញុំសួរអ៊ីអ៊ីនៅលើហ្នឹងគាត់ថាអត់ជាបញ្ហាអីទេអ្នកទៅបោះតង់អីគេទុកទៅលើហ្នឹងដែរហ្នឹង តែមិញខ្ញុំសួរអ៊ីអ៊ីនៅលើហ្នឹងគាត់ថាអីទេទុកបានភ្ញៀវអីគេមកគេទុកតែហ្នឹងឯង បាទឥឡូវពួកយើងកំពុងដើរចុះទៅអត់ទេមកដល់កន្លែងទឹកជ្រោះហើយយើងដើរទៅលងក្រពើខ្ញុំមកដែរទៅដែរកម្រងទៅយូរដែរតាំងឆ្នាំទៅតែដែរបានទៅសោះតែឥឡូវគឺបានសម្រេចហើយចឹងបងប្អូនណាចង់បោះតង់លងក្រពើអាចមើលវីដេអូនេះបានខ្ញុំថតខាត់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 ទេអត់បានថតពេញទេណានេះទៅតែ3នាក់ចុះមកដល់កន្លែងនេះយើងដើរទៅតាមផ្លូវនោះហ្នឹងហើយអូអែម ហប់ដេកហប់ដេកអឺអញ្ចឹងគេដាក់ផ្លាកទៅបន្ទប់ទឹកតែខ្ញុំដើរទៅតាមបន្ទប់ទឹកហ្នឹងហើយ ដើរពីបន្ទប់ទឹកហ្នឹងមកនេះយើងដើរទៅប្លោះនេះទៅត្រង់ណាអត់បត់ទៅប្លោះខាងនេះណាទៅប្លោះនេះទៅត្រង់ ឆ្ងល់ដែរអត់មានកំណត់មកមើលចោលសម្រាមកន្លែងស្អាត ចង់ទៅស្រែកដល់សាមុទ្រពេលនេះគ្មានអូន I miss the day before ស្នេហ៍យើងលែងមាន no more រលករសាផាត់ទៅតាមផ្កូនក៏បានជួបមនុស្សល្អ សបុតត្រីអាំងត្រីប្រាហើមតែនៅផ្សារមុនហ្នឹង រលករសាផាត់ទៅតាមផ្កូនក៏បានជួបមនុស្សល្អវងជូនពរបងកំពុងតែហៀលជួយវិញនៅសមុទ្រហើយឈៀលមើលថ្ងៃលិចពេលរសៀលបែប solo Kinda good feel ជីទៅរកកន្លែងណាវាលើទឹកដីសាគរមិនបកក្រោយតែមកសុំទៅហួរ តង់ខ្ញុំគេងយប់នេះឥឡូវខ្ញុំទៅឡើងរួចរាល់ហើយណាទៅឡើងរួចហើយ ពេលដែលខ្ញុំត្រឡងតង់ហ្នឹងមិនមែនល្ងាចទេអ្នកគ្នាម៉ោងទៅម៉ោងមិន10ទេនេះគឺបាយនេះគឺបាយនៅពេលថ្ងៃអ្នកទាំងអស់គ្នាដោយសារពួកយើងចេញមកពីសៀមរាបគឺពេលព្រឹកដែរអញ្ចឹងណាមកតាំងពីម៉ោង8អញ្ចឹងយើងមកញ៉ាំបាយថ្ងៃនៅកន្លែងដែលយើងគេងអញ្ចឹងបាយថ្ងៃរបស់យើងគឺយើងមានត្រីប្រាហើមជាមួយនឹងបាយដាំដែលក្តៅក្តៅហើយមានខ្លោចទៀត រលករសាផាត់ទៅតាមផ្កូនក៏បានជួបមនុស្សល្អវងជូនពរ បងកំពុងតែហៀលជួយវិញនៅសមុទ្រហើយឈៀលមើលថ្ងៃលិចពេលរសៀលបែប solo Kinda good feel បើជីទៅរកកន្លែងណាវាលើទឹកដីសាគរមិនបកក្រោយតែមកសុំទៅហួរសុំឲ្យទឹកជ្រោះគួចមិនរៀងទៅឆ្ងាយមិនចង់ឈឺក៏មិនចង់បដូរឈ្មោះ នេះតង់ទី2 ចង់ទៅស្រែកដល់សមុទ្រពេលនេះគ្មានអូន I miss the day before ស្នេហ៍យើងលែងមាន no more រលករសាផាត់ ចង់ប្រាប់គ្នាថាដោយសារនៅកន្លែងលងកពើហ្នឹងគឺមិនថាខែប្រាំងខែវស្សាទេសម្រាប់ទីតាំងមួយហ្នឹងគឺមានទឹកលេងរហូតហ្មងមិនថាខែប្រាំងឬក៏ខែវស្សាបើខែវស្សាវិញទឹកច្រើនជាងហ្នឹងទៀតហ៎ដោយសារគេទឹកហ្នឹងគឺហូរមកពីទឹកធ្លាក់ធំនៅភ្នំកលែនហ្នឹងណាអ្នកគ្នា ពួកយើងលេងទឹករួចរាល់ហើយក៏ពេលយប់ក៏ខ្ញុំអត់សូវបានថតច្រើនដែរអ្នកគ្នាក៏ខ្ញុំកាត់ចូលមកពេលព្រឹកប្រយទៅព្រឹកឡើងងើបមកធ្វើសំដែងមុខកាមេរ៉ាអញ្ចឹងទៅសំដែងចប់ក៏ខ្ញុំទៅដុសធ្មេញដុសអីធម្មតាហើយក៏ញ៉ាំកាហ្វេញ៉ាំអីក៏ចប់បាយបាយជួបគ្នានៅវីដេអូក្រោយអរគុណស្រួលដាក់តាមខ្លួនពេលអ្នកគ្នាធ្វើដំណើរទៅណាឬក៏បោះតង់បោះអីនេះទូចប៉ុណ្ណេះល្មមស្រួលខ្លាំងមែនតើតាមដុសធ្មេញខ្មែរញញឹម ផលិតផលរបស់ខ្មែរបងប្អូនទៅទៅយើងមកព្រៃបានតែកាហ្វេព្រឹកឡើងមីកញ្ចប់ចេះគឺក្តីសុខអាក្តីសុខហ្មង វាស្ទីងស្ទីង ស្ទីងមែន កាហ្វេខុសពីស្ទីង កាហ្វេរសជាតិរីនោះឆើយមកអត់មានកាហ្វេដូចគេ